នាទីបំផុតអាលម៉ង់ចេញមុខក្នុងក្របខ័ណ្ឌអរ៉ុបចូលរួមជាមួយនឹង phleung សង្គ្រាមប្រឆាំងនឹងក្រុម Houthi នៅតាកីម៉ែនហើយនាវាចម្បាំងប្រភេទ frigate F 124មួយគ្រឿងរបស់អាលម៉ង់បំពាក់ដោយមីស៊ីលបាញ់យន្តហោះនិងឧដ្ឋាភិកច្ចៈចម្បាំងនឹងត្រៀមចេញដំណើរទៅកាន់សមរភូមិក្រហមនាថ្ងៃទី1ខែកុម្ភៈខាងមុខនេះ ក្នុងទីដៅប្រជាងក្នុងក្រុមឧទាមហ៊ូធីនៅក្នុងប្រទេសជីម៉ែនបើតាមប្រភពពីសារព័ត៌មានក្នុងស្រុកអរបាឡាមងបានធ្វើសេចក្តីរាយការណ៍បញ្ជាក់ថារដ្ឋាភិបាលទីក្រុងវាក់ឡាំងនិងត្រៀមបញ្ជូន F124 ខាងលើចេញពីឆ្នេរសមរភារឡាមងពួរទៅឆ្នួងសមរតអាដិនដែលជាឆ្នួងសមរតទឹកជ្រៅចន្លោះប្រទេសជីម៉ែនឆ្នួងសមរតអានឌីនិងអារ៉ាប់ នៅថ្ងៃទី1ខែក្រោយនៅក្នុងនាវាចម្បាំងលំដាប់នេះគឺបំពាក់ដោយប្រព័ន្ធរ៉ាដាដែលមានសមត្ថភាពចាប់បាន1000គុលដៅក៏ដូចជាមីស៊ីលការ៉ាពីឧធម្មភិកចៈចម្បាំងព្រមទាំងមាននៅមីស៊ីលប្រឆាំងនឹងកប៉ាល់ចម្បាំងផ្សេងៗទៀតផងដែរប្រភពដោះដាល់បានបញ្ជាក់ថាការបញ្ជូននេះគឺនៅក្នុងក្របខ័ណ្ឌបេសកកម្មមួយផ្នែករបស់សហភាពអឺរ៉ុបនៅក្នុងតំបន់ស្ថានភាព ស្ថានភាពនៅក្នុងសមរតក្រហមនិងជូសមរតអាដិនកំពុងស្ថិតក្នុងភាពតានតឹងក្រោយពេលការសម្ راج ប្រើកម្លាំងទប់របស់ចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកនៅទីនោះឆ្លើយតបទៅនឹងសកម្មភាពរបស់ក្រុមឧទ្ទាមហ៊ូធីនៅក្នុងមូលដ្ឋាននៃប្រទេសយេម៉ែននោះគូបញ្ជាជួនបានដថាក្រុមឧទ្ទាមហ៊ូធីបានប្រកាសគោលជំហររឹងមាំជាមួយប្រជាជាតិប៉ាឡេស្ទីនលើស្ថានភាពជម្លោះអត់ឈប់ឈររវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ នៅតំបន់កាសាហើយក្រុមមកទៀមអ៊ីស្លាមមួយនេះក៏ប្រកាសប្រឆាំងនឹងការវិប្រហាររាល់នេវីសត្រូវណាដែលជីកឆ្លងកាត់ចូលក្នុងតំបន់ឈូងសមុទ្រអាដិននោះរហូតដល់អ៊ីស្រាអែលបញ្ឈប់សង្គ្រាមរបស់ខ្លួននៅលើក្រមបាហាម៉ាស់នៅតំបន់កាសាស្ទ្រីបអញ្ចឹងបងប្អូនណាបីប្រទេសហើយស្ថាបតធំធំមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអាឡឺម៉ង់លើកតប នលវៀចំបាំងទៅវាយក្រុមហ៊ូធីនៅក្នុងប្រទេសយេម៉ែនហើយជាចុងក្រោយសូមជម្រាបលាប្រិយមិត្ត